អិនវ៉ាទ័រសម្រាប់ភ្លើងជាង 50% ម៉ាស៊ីនត្រជាក់ល្អបំផុតសម្រាប់អ្នកនិងគ្រួសារដែលគុណភាពប្រទេសជប៉ុនសេវាកម្មធានមុខគេមក